Sum đắc sao ta đai khlang khlang tằng ọc khnie muay mao. Cha rịch rịch tu sna đoch ta tơ. ជាចាប់ស្នេហាគឺអញ្ចឹងផ្អែមល្ហែមគឺតិចឈឺចាប់ច្រើនជាងឥឡូវរីករាយជាមួយនេះខ្ញុំនៅបត់ញាក់ជាបន្ត ยังรวมตะยังรวมตะรวมตะยังรวมตะรวมตะยัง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 รวม
không khó biết kể ấy đừng đắm bê đi trên tóc bài cho luôn nó quay mày mày có mà chi vật cát mọc miền tông bay không khó lấy mình khó thế toàn trái bê đi cứ dừng miền bắc mày sai rock mày mày chạm bắt chứ bắt vợ ấy tóc của dừng rộng khó lấy chạm đám rộng bắt mày nơi chạm ấy dừng chung thế hai phục vật khác này chúc rất khoan khoái hai lang bọc rộng sạch bái có dừng có rộng nên chọn bắt mày sai rộng tốt mày mình chạy trong bắt lên đó tay rơi rộng giang na ở áo tay dương chắp đâm bóng lệch nài hà máu răng chắp đâm bóng lệch rừng chăng là chi vất mây chi môi sai thơ mây bật mây rộm ao sắp bay rộm lên nâng nhông rộm lên nâng nhông hơn hơn ta dừng rộm ở lệch nét ta dừng rộm ở sắp bay ta cầm khoa cầm chư chắp ta dừng rộm ở sắp bay cho luôn nâng vây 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 có mà chi vật cát mọc miền tông bay khó lấy mình bắt sẽ bắn trái về nick cứ dần miền bắc mày tay rắm vây vây chạm bắn chít bát vợ ấy tóc cuộn dương rộm tóc dương rộm tóc dương rộm ប្រជាកន្ត្រាក់អារម្មណ៍មែនតើទាំងរូបសំភ័កក៏ស្រស់ស្អាតទាំងដងសម្លេងក៏ពីរោះចាអ្នកណាទៅថាមិនស្រឡាញ់ស្នាមញញឹមមានមុនស្នាមទៀតបាទចាអ្នកណាដែរកញ្ញាឈិតសុវណ្ណបញ្ញាសុកទុកសុបាយសុខសុបាយទេណាចាសុខសុបាយមកមានញឹកទេចាមកមានញឹកបាទអូ ចាអារម្មណ៍យ៉ាងណាដែរនៅពេលដែលចូលរួមជាមួយនឹងកម្មវិធីតន្ត្រីសុភសិនទេចានឹងខ្ញុំសប្បាយចិត្តមែនតើរីករាយណាស់ដោយសារថ្ងៃនេះគឺជាលើកដំបូងសម្រាប់នាងខ្ញុំនៅក្នុងកញ្ចក់ទូរទស្សន៍ PNN ហើយក៏ជាលើកទី1សម្រាប់សុភសន្ធេរបស់ថានៃទូទូទៀនចានេះជាសប្តាហ៍ទី2ជាមួយនឹងកម្មវិធីតន្ត្រីសុភសន្ធេចាចាចុះចំពោះរដូវបន់ចាចូលឆ្នាំបបីនៃខ្មែរចិត្តចូលមកដល់ហើយមានជាកាដូអ្វីដើម្បីជាការចែកជូនរបស់បងប្អូនទូទូនិកជនចាសម្រាប់នេះខ្ញុំតើគឺមានជាកាដូសម្រាប់ទស្សនិកជនក៏ដូចជាមិត្តអ្នកស្ដាប់របស់នេះខ្ញុំគឺនេះខ្ញុំមានវល់ថ្មីសម្រាប់ចេញនៅក្នុង បងជួយឆ្នាំថ្មីចាសង្ឃឹមថាបងប្អូនទទួលសេចក្តីជនក៏ដូចជាមិត្តអ្នកស្ដាប់របស់នេះខ្ញុំគឺនេះខ្ញុំមានវល់ថ្មីសម្រាប់ចេញនៅក្នុង អលនេះសូមអនុញ្ញាតឲ្យកញ្ញាឈិតសវណ្ណបញ្ញាមានពាក្យពេចន៍ទៅកាន់ទូទួលសេនគីជនដែលកំពុងតែគ្រប់គ្រងចាសសូមជឿនចាសសម្រាប់នាងខ្ញុំផ្ទាល់ក៏សូមមកគោរពជម្រាបសួរក៏ដូចជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់ទស្សនិកជនដែលកំពុងតែតាមដានទស្សនានាថ្ងៃនេះក៏ដូចជានៅគេហដ្ឋានដែលបានផ្ដល់ពេលវេលាយ៉ាងមានតម្លៃសម្រាប់គ្រប់គ្រងនៅបទចម្រៀងរបស់នាងខ្ញុំក៏ដូចជាសិល្បករផ្សេងៗន
ចាអនុញ្ញាតសម្រាប់បានចាអរគុណអរគុណដល់កម្ពុជាតារាជំនាញរបស់យើងកញ្ញាឈិតសវណ្ណបញ្ញាវគ្គបន្ទាប់នេះលោកអ្នក
nâng chúp chư mùi nâng Công phút ra chú biết đồ sớt sang hà chư bởi thọ tiết cư luộc sô nô Bên đi bị cam và thí sông anh nhá sông ra mùi bên